Bà, chúng mình xua nè tỏ khả nế. Khi nhóm chọn bản tích ông bì ca bà clear tha go to school rư gò vi e. Bà, tên nâng clear tha go to the school. Clear tầng ơn nếu chúng chưa chạy tha nè tỏ khả nế bà gọt chì tay tại bà nà. ជាប្រចាំថ្ងៃទាំងភាសានិយាយនិងភាសាសរសេរក៏ប៉ុន្តែឃ្លាទាំងពីរហ្នឹងគឺមានភាពខុសគ្នាខុសគ្នាត្រង់ថាអានេះគឺមានដឹកបាទអានេះគឺអត់មានទេក៏ប៉ុន្តែបើយើងនិយាយពីអត្ថន័យណាបាទបើយើងនិយាយពីអត្ថន័យគឺខុសគ្នាហើយ go to school មានន័យថា to go to school មានន័យថាម៉េចទៅសាលារៀនទៅសាលារៀនទៅរៀនក៏បានដែរអូខេទៅសាលារៀនក៏បានដែរទៅសាលារៀនគឺដើម្បីរៀនទេបាទអញ្ចឹងយើងប្រើឃ្លាថា go to the ឧទាហរណ៍ថា Sophy goes okay to school okay Sophy tới salarian okay Sophy tới salarian goes the sata Sophy chi a third person singular na ba chang yu pra goes chang ma meta time es chompu ba ចំពោះឃ្លាថា to go to the school មានន័យថាម៉េចអានេះឃ្លាអានេះហើយដល់ទៅសាលាដែរក៏ប៉ុន្តែវត្ថុបំណងហ្នឹងគឺមិនទៅដើម្បីរៀនទេទៅដើម្បីធ្វើអ្វីមួយអូខេខុសពីរៀនណាទៅជួបនាយកទៅជួបនរណាម្នាក់ឬក៏ទៅធ្វើអ្វីមួយក្រៅតែពីការរៀនសូត្រ go to school មានន័យថា go to class okay go to study okay ខ្ញុំដាក់ថា go to study យើងអាចចេញចេះប៉ុន្តែ go to the school មានន័យថាទៅមិនមែនរៀនទេទៅដើម្បីធ្វើអ្វីមួយ go to do something okay go to do something ក្រៅតែពី គេ besides studying no studying យើងយល់ទេបាទអញ្ចឹងសរុបមកវិញ go to school មានន័យថាទៅរៀនទៅគឺទៅរៀនបាទអាហ្នឹងក្នុងនាមជាសិស្សណាប៉ុន្តែបើនិយាយថា go to the school clear នេះមានន័យថាទៅសាលាក៏ប៉ុន្តែមិនមែនទៅរៀនទេបាទដូចយើងនិយាយថា go to prison សេគី prison បកប្រែកសែតជួបញើយណាហ្នឹងថាជាប់ពន្ធនាគារអូខេជាប់ពន្ធនាគារ go to prison មានន័យដូចអញ្ចឹងជាប់គុកណាបាទមិនមែនទៅគុកទេបើសិនបើយើងនិយាយថា go to the prison អានេះមានន័យផ្សេងក្រៅពីលើមិញអញ្ចឹងអានេះគ្រប់មានន័យថាទៅសួរសុខទុក្ខអ្នកជាប់គុកបាទទៅសួរសុខទុក្ខអ្នកជាប់គុកទៅធ្វើអ្វីមួយនៅពន្ធនាគារណាអញ្ចឹងខុសពីជាប់គុកgo to prison អូខេនៅ go to the prison មិនមែនជាប់គុកតែអក្រមណាអក្រមគឺជាប់គុក go to prison អញ្ចឹងប៉ុណ្ណឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់អំពីឃ្លានេះហើយកុំប្រើបាទប្រើវាខុសណាគេចេះអង់គ្លេសគេអាចវាតម្លៃភាសាយើងបានអញ្ចឹង go to school មានថា go to study ទៅ go to the school ទៅ help រៀនអូខេប៉ុណ្ណឹងចុះបាយបាយ